ឯណាទេយុន្ទេធម៌សម្រាប់ជាតិខ្មែរ ពុងឃ្លាតកូនកូនឃ្លាតម៉ែកំសត់ម្លេះទេយើងចង់សុខគេមិនចង់ឲ្យសុខយើងទេហេតុវិញអ្នកឃ្លានសង្គ្រាមបំពេញសង្គេប្រទេសជាតិពឹងលឺរៀងធម្មតាឯចំណែកគ្រួសារពឹងលឺកូនចៅហើយពេលនេះដល់ពេលហើយដែលពួកយើងត្រូវតបស្នងសងជាតិមានតែយើងខ្លួនឯងទេត្រូវតែខ្លាំងគ្រប់ពេលរួមរួមគ្នាយើងថែកម្ពុជាគឺមានតែយើងជួយខ្លួនឯងទេកូនលាហើយម៉ែកុំយំឆ្ពោះទៅជួរដងភ្នំថែជាតិខ្មែរបើសិនមានឱកាសវិលវិញនៅក្បែរថែម៉ែដល់ចាស់សន្តិភាពយើងចង់បានមិនមែនសង្គ្រាមតែស៊ូស្លាប់បើសិនគេមកហ៊ានឆ្លៀនពីនយើងបូជាដួងប្រលឹងសាច់ហើយនឹងឈាមស្លាប់ជាខ្មោចដែលមាននាមវីរៈកងតងមានតែយើងខ្លួនឯងទេត្រូវតែខ្លាំងគ្រប់ពេលរួមរួមគ្នាយើងថែកម្ពុជាគឺមានតែ